ចឹងរមាំង2គណនាអង់តិក្រាលខាងក្រោមគណនាអង់តិក្រាលខាងក្រោមតោះឥឡូវយើងមើលលំហាត់កលំហាត់កយើងអង់តិក្រាលកណប់ពី1ទៅ2 2x ការ៉េបូក x ដក1 dx តោះអញ្ចឹងយើងហ្នឹងហើយអង់តិក្រាលរួមមុនវាអង់តិក្រាល x គុណ n dx ស្មើគេរត់ ស្មើ x គុណ n បូក1នៅលើ n បូក1បូកនឹង c អញ្ចឹងហ៎ដល់ពេលអង់តិក្រាល k dx ស្មើនឹង kx បូក c c ជាចំនួនពិតតោះអញ្ចឹងយើងមើលលំហាត់យើងអញ្ចឹងយើងបាន 2x ការ៉េនេះយើងបាន x គុណ3នៅលើ3បូក x ស្វ័យគុណ2នៅលើ2ដកនឹង x កំណត់ពី1ទៅ2តោះណា បាទ បាទតមកទៀតយើងយក2ទៅជំនួសចូលកន្លែងដែលមាន x អញ្ចឹងកន្លែងដែលមាន x ជំនួសដោយលេខ2 2សេគុណ3គឺ8អញ្ចឹង8លើ3ជំនួសចូលកន្លែងនេះ2ការ៉េ4អញ្ចឹង4នៅលើ2ណាដកនឹងម៉ាតដក2ដកយើងយក1ជំនួសចូលអញ្ចឹងតែជា2នៅលើ3ហើយព្រោះឯ1គីបគឺ1បូក1លើ2ដក1តោះនេះកន្លែងនេះ តលោកគ្រូ បាទអញ្ចឹងយើងបានទៀតអញ្ចឹងអានេះយើងបាន8 2 16អញ្ចឹង16ចែកនឹង3អានេះ4ចែក2សល់2 2ដក2 0អញ្ចឹងអស់ហើយណា0ណាណា ចា អញ្ចឹងអានេះសល់ដក2លើ3កញ្ញាដកចូលណាដក1លើ2បូក1អញ្ចឹងរត់មើល16ដក2សល់ប៉ុន្មានសល់14ហើយតើនេះសើម ចា មកអញ្ចឹងអានេះវានៅសល់14នៅលើ3មកយើងត្រូវអានេះមកទូទៅអានេះមក2ម្ដង2 2ដក1សល់1លើ2ត្រូវវាបែករួមវាបែករួមប៉ុន្មាន បែបរួម 6 6 14លើ3គុណប៉ុន្មានគុណ2អញ្ចឹងគុណនេះនឹង2បូក1លើ2គុណ3គុណនេះនឹង3អញ្ចឹងស្មើប៉ុន្មានអូយសេលូសេលុបអានេះចេញតិចពិបាកដោយសារយើងថតបដាអញ្ចឹងវាសរសេរអត់ចំជ្រុងមកអញ្ចឹងអានេះយើងបានប៉ុន្មានបានអឺយើងមើលមើលអានេះវាបាន14នៅលើ3វាខ្វះ2យើងគុណវានឹង2បូក1លើ2គុណ3គុណនេះនឹង3អញ្ចឹង28បូក3 31លើ6ចម្លើយវា ចា